បាទអនុញ្ញាតសូមគោរពជម្រាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel គ្រូតាឆ្នោតយួនបាទអញ្ចឹងមុនទៅកាន់តម្រុយថ្ងៃទី22នេះគឺលោកគ្រូសូមបង្ហាញលេខដែលលោកគ្រូដាក់ឲ្យសមាជិកថ្ងៃទី21ម្សិលមិញអញ្ចឹងថ្ងៃទី21ម្សិលមិញគឺបោះ A បាទបោះ A ពីលេខលោកគ្រូឲ្យសមាជិកចាក់53ឥឡូវយើងធ្វើការផ្ទៀងផ្ទាត់លទ្ធផលជាមកគឺបោះ A គឺចេញ53ចំតែម្ដងបាទចឹងគឺការចូលជាសមាជិករបស់គ្រូគឺពុកម៉ែបងប្អូនដែលបានមើលវីដេអូនេះបាទគឺអាចចូលជាសមាជិករបស់គ្រូបានដោយ free free ទាំងអស់គ្នាតែម្ដងបាទហើយលោកគង់ធ្វើការតម្លាក់លេខជូនពុកម៉ែបងប្អូនចាក់ដោយ free free តែម្ដងបាទ OK សម្រាប់3លេខវិញបាទ3លេខវិញប៉ុស A លោកគ្រូឲ្យសមាជិក639បាទ639ហើយដល់ផលមកគឺប៉ុស A 3លេខគឺចេញ639ចំបាទចឹងគឺសមាជិករបស់គ្រូគឺគាត់បានចូលទាំងអាពីរលេខប៉ុស A និងចូលទាំងអា3លេខប៉ុស A អញ្ចឹងពុកម៉ែបងប្អូនណាដែលចង់ចូលជាសមាជិករបស់គ្រូហើយទទួលបានលេខចាក់ដោយ free free ហ្នឹងបាទគឺពុកម៉ែបងប្អូនអាចធ្វើតាមលក្ខខណ្ឌរបស់គ្រូបានអញ្ចឹងរបៀបចូលជាសមាជិកដោយ free បាទទីមួយគឺពុកម៉ែបងប្អូន share វីដេអូនេះពីរដងមកហើយឲ្យមេដៃវីដេអូគ្រូម្នាក់មួយមកហើយលក្ខខណ្ឌទី2គឺមើលវីដេអូហ្នឹងពីដើមដល់ចប់កុំសារវីដេអូបាទមកពីដើមដល់ចប់ហើយលក្ខខណ្ឌទី3គឺ comment សុំចូលជាសមាជិកបាទហើយលក្ខខណ្ឌចុងក្រោយគេបាទលក្ខខណ្ឌសំខាន់ជាងគេហ្នឹងគឺពុកម៉ែបងប្អូន chat មក page គ្រូតាឆ្នោតយួនមកបាទពុកម៉ែបងប្អូន chat មក page គ្រូតាឆ្នោតយួនមកចឹងពេលពុកម៉ែបងប្អូន chat មក page គ្រូតាឆ្នោតយួនពេលលោកគ្រូបានឃើញលោកគ្រូធ្វើការអឺតម្លាក់លេខជូនពុកម៉ែបងប្អូនដោយ free free ហើយនឹងដាក់ពុកម៉ែបងប្អូនចូលជាសមាជិកដោយ free free តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូន comment សូមចូលជាសមាជិកហើយគឺ chat មក page គ្រូតាឆ្នោតយួនមកបាទខាងលោកគ្រូនឹងធ្វើការរៀបចំដាក់លេខឲ្យពុកម៉ែបងប្អូនដោយ free free តែម្ដង OK ឥឡូវលោកគ្រូសូមបង្ហាញតម្រុយសម្រាប់តម្រុយ free នៅក្នុង YouTube នេះអឺថ្ងៃទី22នេះពីរលេខលោកគ្រូឲ្យ06មួយគ្រាប់ហើយនឹង3លេខលោកគ្រូឲ្យ062មួយគ្រាប់បាទអញ្ចឹងអឺសម្រាប់ពុកម៉ែបងប្អូនណាដែលចង់បានលេខសមាជិកយកទៅចាក់បាទហើយចង់ចូលជាសមាជិករបស់គ្រូដោយ free ហ្នឹងគឺពុកម៉ែបងប្អូនអាចធ្វើតាមលក្ខខណ្ឌទី1គឺពុកម៉ែបងប្អូន share វីដេអូហ្នឹងពីរដងហើយនឹងឲ្យមេដៃវីដេអូគ្រូម្នាក់មួយទី2គឺមើលវីដេអូហ្នឹងពីដើមដល់ចប់កុំសារវីដេអូហើយទី3គឺ comment សុំចូលជាសមាជិកម្នាក់មួយមកហើយចុងក្រោយគេហ្នឹងសំខាន់ជាងគេគឺពុកម៉ែបងប្អូន chat មក page គ្រូតាឆ្នោតយួនបាទពុកម៉ែបងប្អូនធ្វើការ chat មក page គ្រូតាឆ្នោតយួនមកខាងលោកគ្រូធ្វើការរៀបចំដាក់តម្លាក់លេខជូនពុកម៉ែបងប្អូនដោយ free free ហើយនឹងដាក់ពុកម៉ែបងប្អូនចូលជាសមាជិកដោយ free តែម្ដងបាទ។